មិញគេចាប់អត់ឲ្យចាប់រឿងអីដែរ ឆក់ មិនឲ្យឆក់គេនៅនេះ នៅលើ3ឲ្យ10 ឆក់អីគេដែរ ឆក់កបោ ឆក់កបោស្អីមួយផង ស្រីទាំងពីរ ស្អីទាំងពីរគេជិះម៉ូតូអី ជិះណូ មិនឲ្យជិះម៉ូតូអីមិនឆក់គេ អសង អសង បាទ ឆក់ប៉ុន្មានឆ្នាំហើយ ទំបានមួយខែ បានបានប៉ុន្មានដងដែរមួយខែ ចិត្ត40ដង មួយខែនឹងឆក់បានជិត40ដងឈ្មោះអីហ្នឹង មកសុកទី សុកទីអាយុប៉ុន្មានហើយ 16 16ឆ្នាំស្នាក់នៅណាហ្នឹង ស្នាកដាល សាកដាលអរគុណចុះអូនស្រីអីជាប់អីដែរសង្សារគាត់ ជិះពីក្រោយ ហ៎ អ្នកជិះពីក្រោយ អ្នកជិះពីក្រោយហើយត្រូវសង្សារគាត់មែន ចា ស្គាល់គ្នាប៉ុន្មានខែ ឆ្នាំជាង ស្រឡាញ់គ្នាមួយឆ្នាំជាងម្នាក់ដឹងត្រូវសង្សារណៃចោលឆក់ បងអត់ដឹង ហ៎ បងអត់ដឹង ដល់ពេលឥឡូវដឹងដឹងខ្លួនឯងដែរអប់រំគាត់ឲ្យគាត់ឈប់ធ្វើចឹងហ៎ បាទ ខ្លួនឯងដែរអប់រំគាត់ដែរតែគាត់ថាម៉េច គាត់និយាយអី គាត់នៅតែបន្តឆក់អញ្ចឹងពេលឆក់បានយកលុយទៅធ្វើអី យកចាយយកឲ្យម៉ាក់ យកទៅចាយយកឲ្យម៉ាក់ម៉ាក់ប៉ាគាត់ដឹងតែគាត់អ្នកឆក់ដែរ អត់ នៅផ្ទះមួយគ្នាមែនណារាល់ថ្ងៃ ចា ស្រឡាញ់គ្នាបានមួយឆ្នាំនៅផ្ទះមួយគ្នា ឆ្នាំជាង មកសួរណៃតាមក្រោយមកណៃឆក់រាល់ថ្ងៃយកលុយបានទៅណា យកឲ្យម៉ាក់ យកឲ្យម៉ាក់ បាទ ម៉ាក់ដែលដឹងថាណៃចោលឆក់ អត់ដឹង ក្នុងរយៈពេលមួយខែណៃព្រោះធ្វើជាចោលឆក់មួយខែសោះឆក់បាន40ដងនៅណាខ្លះ និយាយមួយខែជាង មួយខែជាង40ដងណៃឆក់បាន40ដង បាទ ឆក់នៅណាខ្លះ ដល់40 ឆក់នៅណាខ្លះ នៅខណ្ឌនេះខណ្ឌកាមូន នៅណាទៀត នៅបឹងកង ឆក់តែនៅក្នុងខណ្ឌកាមូនហ្មង បាទ ឆក់ខ្មែរឬឲ្យឆក់ឆក់ទៅស្រីស្រីហ្នឹង បាទចាំស្អីស្អី បងប្អូនមានឈ្មោះអីដែរ សាន ហឹម សាន សានរាវី បាទ អាយុប៉ុន្មានហើយ 17 អូនធ្លាប់ធ្វើសកម្មភាពឆក់ប៉ុន្មានដងពីមុនមក ចិត្ត10ដង ជិត10ដងចុះបាក់ពួកបងអូននេះ40ដងបងអូនទាំងស្គាល់គាត់មែន ខ្ញុំឈប់យូរខ្ញុំឈប់មុនខ្ញុំឈប់ឆក់ខ្ញុំនៅខ្ញុំឈប់ អូនឯងឈប់មួយរយៈ បាទ តែអូននេះនៅតែនៅធ្វើសកម្មភាព បាទ មូលហេតុអីបានចេះតែឆក់គេយ៉ាងហ្នឹង តាមគ្នាដែរ តាមគ្នាដែរអាណិតគេនៅពេលដែលឯងឆក់គេឃើញគេដួលគេអីហ្នឹងដែរអាណិតឯង តែខ្ញុំដាក់បើ ឯងបាត់ឈឺមកសួរបងប្រុសបន្តិចមែនអូនឯងឆក់ជាង40ដងហ្នឹងអូនឯងដែរមានចិត្តអាណិតគេនៅពេលដែលគេគេដួលគេអីហឹម អានេះមកទៅនេះ តបតបពុំពុំទៅបាទតាមតក្រុមបងឯងទៅតាមក្រុមហ្នឹង ក្រុងអី ពួកប៉ាប្រាប់ឯងស្ដាប់ទេប្រាប់ឡើងដល់ឡើងឡើងបងទៅណាឡើងទៅបង នេះគឺជានៃសមត្ថកិច្ចចាប់បានពួកគាត់ហើយម្ដាយឪពុកគឺបានមកឈរតកោយំនៅចំពោះមុខខ្សែពីមើលទៅគួរឲ្យសង្វេគចិត្តដែរមិនតែពួកគាត់ប្រព្រឹត្តនៅបទល្មើសគឺធ្វើសកម្មភាពឆក់នៅក្នុងរាជធានីភ្នំពេញយ៉ាងសកម្មតែម្ដងដោយម្នាក់ម្នាក់ឆក់សតតែ20ទៅ40ដង